បាទ សួស្តីបងប្អូន ថ្ងៃនេះខ្មែរ IT ចែកម្លែកបងប្អូនអំពីការធ្វើយ៉ាងម៉េចឲ្យ channel របស់យើងមាន view ច្រើន មានអ្នកចូល subscribe ច្រើនក្នុងពេលឆាប់ឆាប់ បានន័យថាតែពីថ្ងៃគឺច្រើនតែម្ដង។ បាទ ហើយចំណុចនេះដែរ ជាដំបូងយើងត្រូវបងប្អូនឲ្យមានកម្មវិធីនេះ។ បាទ កម្មវិធីVPN នេះ។ បាទ VPN នេះខ្ញុំ down VPN Brazil មក។ បាទ ហើយតបមកយើងនៅពេលបងប្អូន អានេះយើងបងប្អូន down តាម Play Store មកក៏បានដែរ បាទបងប្អូន។ បាទ ពេលយើង down ពីកម្មវិធីនេះតាម Play Store ហើយ ហើយខ្ញុំបើកឲ្យបងប្អូនយើងដូរពី VPN បាទ ដូរ VPN ទៅខាង Brazil។ បាទ យើងដូរខាង Brazil មក បាទ ដាក់តំបន់មួយណាក៏បានដែរ។ បាទ ហើយខ្ញុំដូរចឹងហើយយើងចុច connect។ បាទ ចុច connect ហើយយើងចេញមកក្រៅវិញ។ បាទ ហើយបងប្អូនចូលទៅក្នុង Google យើង។ បាទ Google កម្មវិធី Chrome នេះ។ បាទ នៅពេលបងប្អូនចូលក្នុង Google វានៅចំណុចនេះ វាដល់ពេលដែលយើងភ្ជាប់ VPN Brazil វាចេញពាក្យអក្សរ Brazil តាមដង។ បាទ តបមកបងប្អូន ពីបន្ទាប់គឺយើងបង្កើត មានន័យថាការដែលយើងយកអ្នក subscribe នេះ គឺយើងបង្កើតGmail តែម្ដង។ បាទបងប្អូន យើងបង្កើត Gmail ឲ្យបានច្រើនកាលណាគឺល្អកាលហ្នឹង ព្រោះថានៅពេលដែលយើងមាន Gmail គឺយើងអាចបង្កើត account YouTube ដែលផ្សេងផ្សេងពីគ្នា។ បាទ អញ្ចឹងនៅពេលដែលបងប្អូនបង្កើត account Gmail បានច្រើន អញ្ចឹងដូចជាបងប្អូនមាន account YouTube ច្រើនអញ្ចឹងដែរ។ បាទ អញ្ចឹងយើងបងប្អូនគ្រាន់តែ log in account ពេលបង្កើត account Gmail ហើយបងប្អូនគ្រាន់តែ log in account YouTube ហ្នឹងចូលទៅ Gmail មួយមួយទៅ ហើយចូលទៅ subscribe channel របស់យើងតែម្ដង។ បាទ នៅពេលនោះគឺ channel យើងគឺឡើង view ឡើង subscriber បាទ គឺ automatic។ អញ្ចឹងបានន័យថាក្នុងមួយថ្ងៃបើបងប្អូនបង្កើតបានកាន់តែច្រើន channel YouTube បងប្អូនកើនអ្នក subscribe បានកាន់តែច្រើន។ បាទ អរគុណបងប្អូន។ ចំណុចនេះគឺយើងគ្រាន់តែបង្កើត account ឲ្យតែបានច្រើនទៅបងប្អូន។ បាទ account Google